មានមនុស្ស5នាក់កំពុងធ្វើដំណើរតាមការបរិច្ឆេទដែលពួកគេបានកំណត់ដោយគេកំណត់ថាពួកគេទៅដើរលេងនោះតែ2ម៉ោងរួចត្រឡប់ទៅផ្ទះវិញហើយប៉ុន្តែពួកគេបានធ្វើដំណើរវង្វេងផ្លូវបានទៅដល់កោះមួយកោះមួយនេះដាច់ដោយឡែកគ្មាននរណាធ្លាប់បានមកដល់នោះទេមួយរំពេចនោះឡានពួកគេក៏ខូចដែលជាហេតុធ្វើឲ្យពួកគេជាប់នៅកោះមួយនោះពួកគេសម្រេចចិត្តថាបំបែកគ្នាដើម្បីដើររកជំនួយនិងអាហារប៉ុន្មានម៉ោងក្រោយមកពួកគេក៏បានវិលត្រឡប់មកវិញលើកលែងតែម៉ាសាមិនឃើញត្រឡប់មកវិញប៉ូលីសធ្វើការអង្កេតនៅជនទាំង4នាក់នេះលោកណាស៊ីមមិនបានទៅណាទេគឺស្ថិតនៅទីតាំងដដែលខ្ញុំបានបេះផ្លែឈើនៅទីនេះសម្រាប់ធ្វើជាអាហារលោកម៉ៃខ្ញុំនៅចិត្តដៃទន្លេខ្ញុំស្ទួយត្រីដើម្បីយកមកធ្វើជាអាហារកញ្ញាសាយូរីខ្ញុំចូលទៅព្រៃដើម្បីរើអុសមកបង្កាត់ភ្លើងលោកអាគីរ៉ាខ្ញុំបានមកដល់កំពូលមួយនឹងទូរស័ព្ទទៅម្ដាយរបស់ខ្ញុំដើម្បីរកជំនួយតើនរណាបាននិយាយកុហកចម្លើយគឺលោកម៉ៃបានកុហកអំពីការស្ទូចត្រីដោយនៅទីនោះដាច់ឆ្ងាយពីអ្នកស្រុកអ្នកភូមិហើយគ្មាននរណាមកស្ទូចត្រីនៅទីនេះនោះទេមួយទៀតគឺលោកអាគីរ៉ាក៏កុហកផងដែរអាគីរ៉ាដឹងច្បាស់ណាស់ថាវាគ្មានបណ្ដាញប្រព័ន្ធទូរស័ព្ទនៅលើកោះនោះទេកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា